ចម្រៀបសួរមេដាបេដានិងអាណាព្យាបាលសាស្ត្រទាំងអស់សួស្ដីកូនកូនថ្នាក់ទី12ទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយនៅមេរៀនបន្តប៉ុន្តែមុននឹងបន្តមេរៀនថ្មីនេះអ្នកគ្រូក៏សូមរំលឹកមេរៀនចាស់ឬក៏ធ្វើកម្មវិធីកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យធ្វើពីថ្ងៃមុនអ្នកគ្រូនឹងចាំបានថាការជួបគ្នាម្សិលមិញគឺអ្នកគ្រូបានដាក់លំហាត់មួយឲ្យកូនកូនធ្វើ ចុះយើងនឹងធ្វើការធ្វើកំណែលំហាត់ទាំងនោះចាឲ្យកូនកូនមើលហើយមានកូនកូនខ្លះដែលបានធ្វើរួចហើយឬក៏មិនទាន់បានធ្វើកូនមើលថាតើអត្រាកំណែដែលអ្នកគ្រូធ្វើនឹងចម្លើយដែលកូនបានធ្វើហើយនឹងតើត្រឹមត្រូវដែរដូចគ្នាដែរទេចាលំហាត់នឹងគឺគេបាននិយាយថាប្រជាជនសហរដ្ឋអាមេរិកគឺមានចំនួន326លាន474,000នាក់នៅក្នុងឆ្នាំ2017 ក្នុងនោះអត្រាជាតិគឺមាន38%រីឯអត្រាមរណៈគឺមាន13%ផ្ទៃដីគេបញ្ជាក់ឲ្យគឺមានចំនួន3លានមានប្រសុំតោមានចំនួន9លាន346,3520គីឡូម៉ែត្រការ៉េចាផ្ទៃដីសកលរដ្ឋទៅមូលណាចំណុចកគេឲ្យយើងគណៈនីតាដង្ហស៊ីទេប្រជាជនសកលរដ្ឋ ចំណេចខគេឲ្យគ្នីអត្រាកំណើនប្រជាជនសាររ៉េជអញ្ចឹងនៅក្នុងលំហាត់នេះគឺមានពីរចំណេចដែលបងត្រូវដោះស្រាយណាចំណេចទី1គឺកូនរកដងជីតេចំណេចទី2គឺកូនរកអត្រាកំណើនប្រជាជនអញ្ចឹងយើងមើលថាលំហាត់យើងនេះគឺមានបញ្ជាក់ពីจํานวนប្រជាជនសរុបនៅក្នុងឆ្នាំ2017ហើយនៅក្នុងអត្រាជាតិបានទេថាអត្រានៃការនៃកំណើតអត្រាជាតិនោះស្មើនឹងអត្រាកំណើតក៏បានដែរចាមាន38% %អត្រាមរណៈបានថាត្រានេកាស្លាប់គឺមាន13%ចា៎អញ្ចឹងនៅក្នុងនេះយើងគណនាម្ដងមួយម្ដងមួយទៅតាមសមតកម្មដែលគេចង់បានអញ្ចឹងចំណុចកគឺយើងគណនាដង់ស៊ីតេប្រជាជនក្នុងការគណនាដង់ស៊ីតេប្រជាជនគឺកូនត្រូវស្គាល់រូបមន្តចា៎ក្នុងការគណនាដង់ស៊ីតេប្រជាជនគឺមានរូបមន្តច្បាស់លាស់ចា៎រូបមន្តដង់ស៊ីតេប្រជាជនគឺតាងដល់អសរដេតូចដែលក្នុងនឹងស្មើនឹង p ចែកឲ្យ s បានន័យថា p ឬ s អីគេតើ P P គឺតំណាងឲ្យប្រជាជន R S នេះគឺតំណាងឲ្យផ្ទៃដីអញ្ចឹងបានន័យថាបើសិនយើងកគ្នាដោះសាទេប្រជាជនសហរដ្ឋអាមេរិកបានន័យថាយកដោះផ្ទៃសហរដ្ឋអាមេរិកបានន័យថាយកប្រជាជនសរុបសហរដ្ឋអាមេរិកចែកនឹងផ្ទៃដីសហរដ្ឋអាមេរិកតែម្ដងអញ្ចឹងប្រជាជនសហរដ្ឋអាមេរិកយើងដឹងហើយគឺសមីការគេឲ្យណាគឺមានចំនួន326លាន474,000អ្នក អ្នករីឯផ្ទៃដីសារ៉ាអមេរិកក៏គេប្រាប់ដែរគឺមានចំនួន9លាន363,520គីឡូម៉ែត្រការ៉េអញ្ចឹងឥឡូវយើងមើលសមតកម្មយើងណាប្រជាជនក៏យើងដឹងផ្ទៃដីក៏យើងស្គាល់អញ្ចឹងយើងអាចកណនារកដង់ស៊ីតេឃើញដោយយកចំនួនប្រជាជនចែកនឹងផ្ទៃដីអ្នកគ្រូក៏សុំបញ្ជាក់ប្រាប់ពីការកណនាដង់ស៊ីតេដែរធម្មតាដង់ស៊ីតេគឺជាចំនួនមនុស្ស កណាយើងចែកទៅធម្មតាយើងចែកនៅលើកាសយូក្តីចែកនៅលើដៃក្តីគឺមានក្បិះហើយប៉ុន្តែចំពោះដងស៊ីទេមួយនេះគេអត់យកក្បិះទេបើសិននៅក្នុងគណៈដែលកូនចែកទៅមានក្បិះកូនត្រូវតែបង្កត់ចាសបង្កត់មានពីរយ៉ាងទីមួយគឺបង្កត់ថេនិងទីពីរគឺបង្កត់កើនបង្កត់ថេបានន័យថាបើកូនចែកទៅឃើញក្រោមក្រៅក្បិះនឹង5ចោះបានន័យថា40ឬ30ឬ10 20ហ្នឹងគឺកូនបង្កត់ថេតតណា តែបើសិនជាកូនចែកលើក្រៅបីចាប់ពី5ឡើងទៅគឺគោលបង្កត់កើនបានន័យថាកូនបើសិនទៅចែកទៅឃើញ30អញ្ចឹង30ក្បៀស80អញ្ចឹងកូនយក31អញ្ចឹងទៅឬមួយក៏កូនចែកទៅឃើញ70ក្បៀស56អញ្ចឹងទៅកូនយក71 71អញ្ចឹងទៅណាបានន័យថាបង្កត់កើន1 1អញ្ចឹងមកតែបើសិនជាក្រោម5ទេគឺកូនបង្កត់ថេអញ្ចឹងពេលក្នុងការចែករដងទីទេនេះ ចំណ ላይ ដែលយើងរកឃើញនេះគឺឃើញដេស្មើនឹង35អ្នកក្នុង1គីឡូម៉ែត្រការ៉េបានន័យថាក្នុងផ្ទៃដី1គីឡូម៉ែត្រការ៉េ4ជ្រុងគឺមានប្រជាជនរស់នៅចំនួន35អ្នកចា៎ឥឡូវយើងមើលដល់ចំណុចទី2ទៀតចំណុចទី2គឺសួរថាគឺសួរយើងគ្នីអត្រាកំណើនប្រជាជនសហរដ្ឋអាមេរិក ចឹងអត្រាកំណើននេះក៏វាមានរូបមន្តវាដែរដើម្បីកៀននាអត្រាកំណើនយើងត្រូវយកអត្រាជាតិដកនឹងអត្រាមរណភាពស្អីទៅអត្រាជាតិអត្រាជាតិនេះមានន័យថាអត្រាកំណើតចាកើតគេឲ្យអត្រាជាតិចាអត្រាមរណភាពមានន័យថាអត្រានៃការស្លាប់ចឹងដើម្បីរកកើនយកកើតដកស្លាប់បាត់នេះកូនដើម្បីរកកើនយកកើតដកស្លាប់មានន័យថា តែបីរោគអត្រាកំណើនជីវជនឃើញបានទីឆ្នាំនេះមានបណ្ណេះចាដោយជីវជនកម្ពុជាយើងចឹងឧទាហរណ៍ថាឆ្នាំ2010ចាជីវជនយើងមានត្រឹមតែ11លាននេះ11លាន5000000អ្នកចឹងទៅឧទាហរណ៍ប៉ុន្តែចូលដល់ឆ្នាំ2017 18ឬក៏19យើងនេះជីវជនយើងឡើងកាន់ដល់16លានចឹងបានន័យថាដើម្បីរោគអត្រាកំណើននឹងឃើញចា ហើយនៅក្នុង16លានហ្នឹងចាំមានអ្នកស្លាប់ប្រមាណអ្នកទៅក្នុង1ឆ្នាំ1ឆ្នាំឬក៏ក្នុងកំឡុងឆ្នាំហ្នឹងគឺយើងយកដកទៅឃើញហ៎អញ្ចឹងនៅក្នុងយើងចំនួនដេលេកទៅអត្រាជាតិគឺស្មើ38%គេប្រាប់យើងណាអត្រាមរណភាព13%អញ្ចឹងយោងទៅតាមរូបមន្តហ្នឹងយើងធ្វើការធ្វើតួលេខដកយកតែម្ដងបាទនេះថាអត្រាកំណើនយក38%បាទនេះថាអត្រាជាតិដកនឹង13%នេះបាទនេះថាអត្រាមរណភាព អញ្ចឹងលទ្ធផលដែលយើងទទួលបានបានបើនិយាយថាទៅពេលដែលយើងដកទៅលទ្ធផលដែលទទួលបានគឺមាន25%អញ្ចឹងបានន័យថាអត្រាកំណើននៃពាជីវជនសហរដ្ឋអាមេរិកហ្នឹងនៅក្នុងឆ្នាំ2017ហ្នឹងគឺមានចំនួន25%ចា៎គូសសំដែរណាចា៎អញ្ចឹងលំហាត់នេះគឺមានតែប៉ុណ្្នឹងជាកូនលំហាត់តូចតូចដែលយើងងាយដោះស្រាយមិនដូចជាកណិតរូបគីមីអីទេចា៎ស្រួលបំផុតហើយស្រួលយកបន្ទុកទៀតបើសិនជាចាញ់ក្នុងពេលប្រឡងណាឥឡូវយើងចូលដល់ខំសារនៃមេរៀនថ្មីយើង ពេលរៀនថ្មីក្រុមសានេះមេរៀនថ្មីនេះគឺចង់ឲ្យបងប្អូនចេះពីចំណុចទី1គឺរាយនងធម្មពលចំណុចទី2គឺរមហឧស្សាហកម្មចំណុចទី3គឺសហរដ្ឋអាមេរិកទេមហាអំណាចខាងសាកម្មលេខ1ចំណុចទី2ចំណុចតូចនេះមួយទៀតគឺយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកក្នុងការពង្រីកមហាអំណាចសាកម្មចំណុចទី2.3គឺឧស្សាហកម្មប្រពៃណីនិងចំណុចទី2.4គឺឧស្សាហកម្មបញ្ញា នៅក្នុងនោះគឺយើងបានន័យថាសិស្សអាចចេះចម្រិតទាំងប្រមាណហ្នឹងចាលទ្ធផលដែលកូនទទួលបាននៅពេលដែលសិក្សាមេរៀននេះចប់គឺអាចរៀបរាប់បានពីធនធានធម្មជាតិដែលមាននៅក្នុងសាររអាមេរិកនៅក្នុងនោះមានរាយនឹងធម្មពលផ្សេងផ្សេងជាដើមនៅក្នុងនោះមានផ្នែកកសិកម្មឧស្សាហកម្មនិងពាណិជ្ជកម្មក្នុងក្របប្រទេសទៀតអចំណុចទី2សិស្សអាចយល់ពីប្រភេទឧស្សាហកម្មប្រភេទនេះ នឹងឧស្សាហកម្មបញ្ញាបានយិថាអ្វីទៅជាសកម្មភាពនេះអអ្វីទៅជាសកម្មភាពបញ្ញានេះគាត់អាចយល់ច្បាស់ចំណុចទី3សះអាចប្រយោជន៍សះថ្មីថ្មីដើម្បីអភិវឌ្ឍប្រទេសខ្លួនឲ្យរីចចម្រើនដូចគេដែរបានយិថាទៅពេលគាត់យល់ទៅគាត់មានកំណត់ទៅគាត់យិថាគាត់ចាស់ចិត្តចាស់កំណត់ទៅគាត់អាចមានកំណត់មួយយ៉ាចង់ឲ្យប្រទេសយើងអភិវឌ្ឍដូចគេដែរឬក៏បានដូចគេក៏បានហាក់ផែគេឬក៏បែបករាគេអញ្ចឹងទៅអញ្ចឹងនៅក្នុងនេះគឺយើងចាប់ចូលមេរៀនយើងតែម្ដងគឺចំណុចទី1.1គឺការប្រា យើងដឹងហើយថាសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចមួយហើយគូផ្សំនឹងវិសាលភាពទឹកដីធំធេងដែលសម្បូរទៅដោយធនធានធម្មជាតិសព្វបែបយ៉ាងហ្នឹងនៅក្នុងហ្នឹងរ៉ៃក៏ជាភូក្រតរប្រធមជាតិមួយសំខាន់ផុតនៅសហរដ្ឋអាមេរិកនៅក្នុងហ្នឹងការដែលសម្បូរនៅធនធានធម្មជាតិជាពិសេសគឺភូក្រធររ៉ៃនេះធ្វើឲ្យសហរដ្ឋអាមេរិកជាប់ចំណាត់ថ្នាក់លេខ1ខាងបំរើបំរាស់ដែរណា នៅក្នុងនៅអមរការបាប្ររារៃនៅសាររអាមរិចដែលជាទូតទៅគឺប្រើប្រាស់ជាផ្លូវការ داخل ក្នុងស្រុកឬក៏ការនាំចិនទៅក្រៅប្រទេសហ្នឹងភ្នាក់ងារគឺរ៉ែជុំថ្មចារ៉ៃអ៊ីដ្រូកាបូរឬក៏ប្រេងកាត់ជាដើមចាដែលក្នុងក្នុងហ្នឹងបម្រើរះក្រៅពីក្នុងស្រុកប្រើប្រាស់ហើយយើងអាចមានការនាំចិនរ៉ែទៅក្រៅប្រទេសទៀតចាបាទនេះថាមានប្រទេសខ្លះដែលគេខ្សត់ហ្នឹងគេអាចទទួលទិញរ៉ែពីសាររដ្ឋអាមរិចទៅទៀតដូចទៅយ៉ាងប្រទេសជប៉ុនជាដើម ចំណួយគ្នានេះដែរសាររដ្ឋអាមេរិកក៏ជាប់លេខ2ខាងផលិតកម្មរ៉ែដែរបើន័យថាតំទឹមនឹងវាเลข1ខាងបំរើបំរាស់រ៉ែឲ្យប្រទេសហ្នឹងក៏ជាប់ដូច2ខាងផលិតកម្មរ៉ែដែរនៅក្នុងហ្នឹងគឺជាផលិតកម្មដូចជាតុងដែងរ៉ែតុងដែងចាដែលយើងសេកាត់អក្សរ C U C U ចាសេកាត់តាមភាសាអង់គ្លេសគឺ C U រ៉ែសម្ណរដែលយើងសេកាត់ថា P B ចារ៉ែប្រាក់ ជារ៉ៃប្រដែលយើងសេកាត់អក្សរ AG រ៉ៃមីសដែលយើងសើសេកាត់អក្សរ AU ហើយនិងរ៉ៃដាច់ដែលយើងសើកាត់អក្សរ FE ចឹងនៅក្នុងហ្នឹងគឺប្រភេទរ៉ៃទាំងអស់ហ្នឹងគឺសິດទៅជាប់ចំណាត់ថ្នាក់លេខ2របស់សហរដ្ឋអាមេរិកខាងផលិតកម្មបានន័យថាផលិតជារបអស់របអីចេញមកដូចជារថយន្តដូចជាការជួចហោះអីហ្នឹងគឺខាងផលិតកម្មទាំងអស់ហ្នឹងរ៉ៃទាំងអស់ហ្នឹងគឺផលិតចេញជាសម្ភារៈប្រប្រាស់ទាំងអស់ហ្នឹងតែម្ដង អញ្ចឹងយើងចូលដល់ចំណុចទី1.2គឺអ៊ីត្រូកាប៊ូលអ៊ីត្រូកាប៊ូលគឺជាប្រភេទរ៉ែគឺជារ៉ែមួយប្រភេទដែលសម្បូរច្រើននៅតាមបច្ច័យធានធម្មជាតិនៃសាធរអមេរិកដែលសម្បូរទៅដល់ជួរភ្នំថ្មនិងជួរភ្នំអប៉ាឡាសអញ្ចឹងតំបន់ភ្នំទាំងពីរហ្នឹងគឺអនុក្រឹសច្រាក់អនុក្រឹសច្រើនដល់ការលុះនៅរ៉ែអ៊ីត្រូកាប៊ូលដែលនៅក្នុងហ្នឹង រ៉ៃអ៊ីដ្រូកាប៊ួរនេះគឺផ្ដាល់សារៈសំខាន់ជាចម្បងក្នុងផលិតកម្មល័យស្ម័នធម្មជាតិនៅក្នុងនោះមាននៅចរន្តដូចជានៅគេឃើញនៅមានរ៉តតិចសះចាមានចរន្តចានឹងរ៉តល្វីសីយ៉ានចាអញ្ចឹងរ៉តតិចសះនឹងរ៉តល្វីសីយ៉ានគឺជាບັນដារ៉តមួយដែលសម្បូរចរន្តទៅដោយរ៉ៃអ៊ីដ្រូកាប៊ួរតែភិកចរន្តមាននៅតាមជើងភ្នំថ្មចាគឺមានចរន្តណែនជាមួយនឹងភកត្របនៃស្ម័នផលិតកម្មនៃស្ម័នធម្មជាតិដែរគឺសង្កេតឃើញថាសាររ៉ាក់មានដងរ៉ៃប្រេងកាត់សំខាន់សំខាន់២កន្លែង ចានៅក្នុងហ្នឹងគឺមានតាមឈូងមិចសិចចាមកកន្លែងទៅតាមរដ្ឋខាលីហ្វូញ៉ាមកកន្លែងនិងនៅតាមរដ្ឋអាឡាស្កានៅកន្លែងទៀតអញ្ចឹងអណ្ដូងប្រេងកាត់សំខាន់សំខាន់នៅសហរដ្ឋអាមេរិកដែរអាចទាញយកចាប្រេងកាត់យកមកបំរើអម្រាស់បាទនេះថាយកមកផលិតឬក៏ឆ្លោះជាប្រេងធម្មជាតិយើងបានហ្នឹងគឺមានច្រើនដែរហើយនៅក្នុងធ្វើឲ្យសហរដ្ឋអាមេរិកខ្លាចជាប្រទេសមហាអំណាចខាងអណ្ដូងប្រេងកាត់ហ្នឹងដែរបាទនេះថានោមចាញ់ផងនៅបំរើអម្រាស់នៅក្នុងស្រុកផង ជាមួយនឹងរាយអ៊ីតរូកាបូដេសហសាររអមេរិកក៏នៅមានរាយប្រភេទជាច្រើនទៀតដូចជារាយជុំថ្មទៀតចាជុំថ្មនៅហសាររអមេរិកគឺសម្បូរទៅដោយកំណប់រាយជុំថ្មជាច្រើនដែលពិសេសមាននៅតាមបណ្ដៃជួរភ្នំទាំងពីរគឺជួរភ្នំថ្មដែលមានភាពច្រើនជាងគេហើយនឹងជួរភ្នំអាបាឡាស់នឹងគឺមាននៅបែកខាងត្បូងកំណប់រាយជុំថ្មថុំថុំគឺមាននៅរដ្ឋនៅរដ្ឋច្រើននៅរដ្ឋអ៊ីលីណយចាហសាររអមេរិក នៅនៅក្នុងតំណបណ្ឌទំនៀមនៅក្នុងរដ្ឋខន្តគីជាដើមនៅក្នុងនោះគេសង្កេតឃើញថានៅតាមជួរភ្នំអប៉ាឡាស់មួយចំនួនជាភាគខាងត្បូងហ្នឹងក៏សម្បូរទៅដោយរ៉ែកម្ដប់ជុំថ្មធំៗដែរហើយនៅរដ្ឋវីយូមីងជានៅតាមជួរភ្នំថ្មភាគខាងលិចហ្នឹងក៏សម្បូរទៅដោយកម្ដប់ប្រែជុំថ្មដែរ ប៉ុណ្ណឹងមិនតន់អស់ទេនៅមានរ៉ែទំនប់រាជកិច្ចសានីទៀតដែលសហរដ្ឋអាមេរិកអាចទាញយកបានពីប្រព័ន្ធផ្លូវទឹកសំខាន់ខាននៅសហរដ្ឋអាមេរិកដែលនៅក្នុងនោះគឺមានប្រព័ន្ធតូលីមីស៊ីស៊ីពីមីស៊ូរីចាដែលជាផ្លឹកទឹកដល់វែងនៅសហរដ្ឋអាមេរិកនៅក្នុងនោះគឺប្រព័ន្ធផ្លូវទឹកនេះចែកចាយមកដល់រហូតមកដល់បឹងធំធំទាំង5ដែលបើកចំហឈ្មោះតរកមហាសមុទ្រទាំង2គឺមហាសមុទ្រអត្រង់តិចនិងប៉ាស៊ីហ្វិក ជា៥សម្បត្តិទាំង5គឺមានដូចជាបាំងលឺឬកបាំងវិស ிக ែនបាំងហួរ៉ុនបាំងអេលជីបាំងអង្កតាយោបាំងវិស ிக ែនជាដើមអញ្ចឹងបាំងទាំង5ហ្នឹងគឺស្ថិតនៅតាមបណ្ដាជួរទឹកភ្លែកដែលអាចទាញយកជាចំណិតប្រសတ်នៅក្នុងអបលាស់និងទំនាបឆ្នេរ Atlantik តែនៅក្នុងគេអាចទាញយកនៅតាមពលវិរិគិសនីបានអាចបម្រើប្រាស់ក្នុងស្រុកហើយអាចចែកតាមបណ្ដារដ្ឋដែលនៅក្នុងសហរដ្ឋអាមេរិកនោះទៀត នៅក្នុងនោះយើងចូលដល់ចំណុចទី2.1គឺមហាអំណាចខាងឧស្សាហកម្មលេខ1ដោយសារសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលសម្បូរទៅដោយអ្នកបច្ចេកទេសនិងអ្នកស្រាវជ្រាវជាពិសេសគឺបញ្ញវន្តនឹងតែម្ដងច្រើនអញ្ចឹងធ្វើឲ្យសហរដ្ឋអាមេរិកคล้ายទៅជាប្រទេសមួយជាទីមហាអំណាចមួយខាងឧស្សាហកម្មលេខ1តែម្ដងបើនិយាយថាសម្បូរទៅដោយកាសស្រាវជ្រាវខ្លាំង លក្ខណសម្បត្តិរបស់អាមេរិកគឺសហកម្មរបស់អាមេរិកប្រើប្រាស់ប្រជាជនសកម្មប្រហែលជា25%តែសម្រាប់ផលបានតល់ទៅ35%នៃផលទុនជាតិនៃផលិតផលជាតិហើយនឹងជាប់លេខ1នៅក្នុងវិស័យជាច្រើនយើងដឹងហើយថាប្រជាជនសកម្មបានន័យថាអ្នកដែលធ្វើការក្នុងផលិតកម្មកាងារនឹងសេវាកម្មជានិយាយរួមធ្វើការនៅក្នុងរោងចក្រសហគ្រាសឬក៏នៅក្នុងហាងជំនួញផ្សេងផ្សេង subset តែជាប្រជាជនសកម្មទាំងអស់ ចាអញ្ចឹងសហរដ្ឋអាមេរិកគឺប្រើប្រាស់ប្រជាធិយនសកម្មតែចេះប៉ុន្តែគាត់បានផលិតផលសម្រាប់នឹងគឺច្រើនចាលើការកិតទៀតអញ្ចឹងធ្វើឲ្យសហរដ្ឋអាមេរិកខ្ល้ายទៅជាទីទេមហាមណាចខាងសកម្មលេខ1តែម្ដងចំណុចទី2សហរដ្ឋអាមេរិកមានការប្រគត់បញ្ចែងខ្លាំងទៀតចាបានន័យថាទំនិញឬក៏ផលិតផលដែលចេញពីប្រទេសគេទៅនឹងគឺមានការប្រគត់បញ្ចែងលើបណ្ដាប្រទេសនានាលើលើពិភពលោកនៅក្នុងនោះមានឆ្លូជានៅប្រទេសជប៉ុនបានន័យថា ប្រកួតប្រជែងជាមួយនឹងប្រទេសជប៉ុនចាមានប្រកាួតប្រជែងជាមួយនឹងសហភាពអរ៉ុបណ៎អាណឹងបណ្ដាប្រទេសឧស្សាហកម្មថ្មីនៅអាស៊ីចាប្រទេសឧស្សាហកម្មថ្មីបានន័យថាជាប្រទេសរីចម្រើនចាអានេះបើនិយាយទៅថាប្រទេសកូនក្លាអ៊ីចឹងទៅនៅអាស៊ីយើងដូចជាអឺហុងកុងដូចជាសហរបរីដែលគេហៅថាសិង្ហបុរីថៃជាដើមវិញគេឲ្យឈ្មោះថាប្រទេសឧស្សាហកម្មថ្មីហើយដោយសារគាត់មានការរីចម្រើនខ្លាំងផ្នែកផ្សេងឧស្សាហកម្មណែនតែម្ដង ចំណខន់នោះគឺសាររអាមេរិកនៅពេលដែលផលិតផលសាកម្មគាត់រីចចម្រើនតើហើយគាត់ផលិតបានគាត់មានការប្រគួតប្រជែងជាមួយនឹងម្ដាប្រទេសចាតែទាំងប្រមាណនេះតែនៅកូ巴នេះរបបហ្នឹងណាជាមួយគ្នាដែរសាររអាមេរិកក៏មានការខាត់បងច្រើនដែរ តាមតំតឹមនឹងវារីចម្រើនហ្នឹងក៏វាមានការខះខ្លះដែរមិនដែលពាណិជ្ជកម្មណាវាទៅរលੂនេះវាតែតមានពេលក្រាស់ទៅវាអាចចំណេញលើសលុបហ្នឹងទៅពេលក្រាស់ទៅវាអាចខាតក្រាស់ដែរទៅលើទីផ្សារដោយសារមានការថយចុះនៅផលិតកម្មមួយចំនួននៅក្នុងនោះដូចជាដាច់ថែបឬក៏សំឡងរដ្ឋយន្តនឹងវាជាដើមបរិថានៅពេលដែលវាផលិតបានទៅជួនណាក៏មានការធ្លាក់ចុះដោយសារវិបត្តិសេដ្ឋកិច្ចពិភពលោកហ្នឹងទៅអញ្ចឹងធ្វើឲ្យមានមានការខាត់បងណា តែជាចំណុចដដទូចមួយឯនៅឧស្សាហកម្មសហរដ្ឋអាមេរិកយ៉ាងណាក៏ដោយក៏សហរដ្ឋអាមេរិកនៅតែមានទូតនទីជាប់ជាទីមានអំណាចលេខមួយខាងផ្នែកឧស្សាហកម្មដែរយើងចូលដល់2.2យុទ្ធសាស្ត្រសហរដ្ឋអាមេរិកតើសហរដ្ឋអាមេរិកមានយុទ្ធសាស្ត្រអីខ្លះក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចឲ្យមានក្នុងប្រទេសឧទាហរណ៍ថាផលិតផលផលិតទៅកើនបានច្រើនហើយស្រាប់តែទីផ្សារត្រូវការស្រក់ចុះមកន័យថាទីផ្សារធ្លាក់ចុះឬមួយក៏វិបត្តិសេដ្ឋកិច្ចពិភពលោក ធ្វើឲសហរដ្ឋអាមេរិករិះរោចគ្រប់មជ្ឈបាយរិះរោចគ្រប់ជិតសាទាំងអស់ដើម្បីដោះស្រាយនៅវិបត្តិសេដ្ឋកិច្ចទាំងនោះនៅក្នុងនោះគឺមានឧស្សាហកម្មដែកចារឧស្សាហកម្មដែកនេះបានកាត់បន្ថយពុលក50%ក្នុងរយៈពេល20ឆ្នាំបានន័យថានៅពេលដែលមានវិបត្តិសេដ្ឋកិច្ចហ្នឹងសហរដ្ឋអាមេរិកបានកាត់បន្ថយពុលក50%បានន័យថាពុលកដែលធ្វើការនៅក្នុងឧស្សាហកម្មដែកហ្នឹងគឺកាត់បន្ថយ50%រយៈពេលដល់ទៅ20ឆ្នាំដើម្បីបំធូការចាយវាយចាស់ទៅលើកម្មករហ្នឹង ចឹងអាចចំណេញបានច្រើនទុបទូលនឹងការខាត់បងខ្លះនៅចំណុចទី2ចំណុចទី2ឧស្សាហកម្មខ្លះបានផ្ទេរតទៅកាន់ប្រទេសតាតៃលោកបាទប្រទេសក្រៃក្ររចាជាពិសេសគឺប្រទេសនៅរដ្ឋភៀកកំបងជាដើមដោយសារអីដោយសារពលកម្មថោកណាតម្លៃពលកម្មថោកចឹងគាត់ផ្ទេរទៅទៅតើឲ្យខាងនោះជួយធ្វើចឹងទៅហើយគាត់បោះទុនតិចចឹងទៅណាអទី4ទី3គាត់អាចប្រើមធ្យោបាយកាត់បន្ថយប្រាក់ឧបត្ថម្ភខ្លះ ជាប្រាក់អបធម្មទីហោប្រាក់លឺម៉ោងលឺអីចឹងទៅគាត់អាចកាត់បន្ថយនេះថាពីមុនគាត់ឲ្យមួយម៉ោងអីប្រហែលទីហោថា100ដុល្លារចឹងទៅគាត់អាចកាត់បន្ថយមកត្រឹម80ឬក៏70ដុល្លារចឹងទៅអញ្ចឹងការកាត់បន្ថយធ្វើឲ្យគាត់ចំណេញច្រើនចាហើយយកថ្លៃចំណេញនេះមកទប់នឹងការខាត់បង់នឹងបានហើយចំណុចទី4គឺអឺសហរដ្ឋអាមេរិកអាចបញ្ចូលបច្ចេកវិទ្យាខ្ពស់នឹងហត្ថពលកកជំនាញទៅក្នុងផលិតកម្មនោះបាននេះថាគាត់ចែកចាយទៅគេមែន ជាទៅប្រទេសតតែយីលោកមែនក៏ទៅប្រទេសអឺភ្នាក់ត្បូងមែនឬដើជាប្រទេសក្រីក្រនោះមែនប៉ុន្តែក្នុងនេះគឺគាត់បច្ច័យបច្ចេកាថែមទៀតបាទនេះថាយកអ្នកដែលមានបតិសោតយកតអ្នកមានជំនាញខ្លាំងឬក៏បច្ចេកាខ្ពស់ទៅហាត់ពុត្រឧត្តមទៅវឹកហាត់ចឹងទៅដើម្បីឲ្យការងារនឹងចេញមកគឺមានគុណភាពខ្ពស់ចាំមានប្រសិទ្ធភាពចានឹងរក្សាគុណភាពបានល្អហើយនឹងមានតម្លៃលុនៅនៅទីផ្សារបានខ្ពស់ទៀតចានេះគឺជាយុទ្ធសាស្ត្រ របស់សហរដ្ឋអាមេរិកក្នុងផ្នែកឧស្សាហកម្មនៅពេលដែលរងបាត់សេដ្ឋកិច្ចម្ដងម្ដងយើងចុចដល់ចំណុចទី2.3ឧស្សាហកម្មប្រពៃនេះអំយ៉ាងតើឧស្សាហកម្មប្រពៃនេះឧស្សាហកម្មប្រពៃនេះបើនៅបើនិយាយពីកម្ពុជាយើងវិញបានន័យថាជាប្រភេទឧស្សាហកម្មដែលមានតាក់ពយុខមោះហើយតែចំពោះសហរដ្ឋអាមេរិកក៏ដូចគ្នាដែរឧស្សាហកម្មប្រពៃនេះបានន័យថាជាប្រភេទឧស្សាហកម្មដែលមានតាក់ពយុខឡើងតាមមោះហើយ ខនខនតោសាកម្មពៃនេះគឺខុសពីយើងចាអសាកម្មពៃនេះគឺគឺសំដៅទៅលើឧស្សាហកម្មវិទ្យាភ័ណ្ឌដែលក្នុងនោះមានដីសាសាររអាមរិកមានទឹកដីធំទិញយើងគាត់ដំកបាស់បានច្រើនណាស់ហើយដំណាំកបាស់នឹងឯងគឺជាប្រភេទរូបធាតុដើមមួយដែលចូលទៅក្នុងឧស្សាហកម្មវិទ្យាភ័ណ្ឌ ហើយនឹងក្នុងនោះមានរោមសត្វទៀតចាគាត់ចិញ្ចឹមមិនត្រឹមតែដំកបាស់ទេគាត់ចិញ្ចឹមសត្វមួយចំនួនដើម្បីយកស្បែកយករោមដូចជាសឹមជៀមចំប៉ែជាดำហើយស្បែកនិងរោមសត្វទាំងអស់ហ្នឹងចូលទៅក្នុងឧស្សាហកម្មវាចំណផលតើផលិតជាងជាសម្ភារៈពិសេសសម្ភារៈឲ្យរោមសត្វដែលមានតម្លៃថ្លៃហើយជាទីពេញចិត្តនៃអតិថិជនដែលជាអ្នកប្រើប្រាស់ជាពិសេសគឺລະດັບតិចទាំងតែម្ដង ជាមួយគ្នាដែរឧស្សាហកម្មសំណងរថយន្តនឹងដែកនឹងក៏ជាឧស្សាហកម្មប្រពៃណីនៅសហរដ្ឋអាមេរិកដែរដោយសារអីដោយសារសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលសម្បូរតដល់ធនធានរាយចាចាជាភាសាគឺរាយដែកនឹងចាកំណប់រាយដែកនេះគឺសម្បូរច្រើននៅតាមជើងភ្នំទាំងពីរជាភាសាគឺភិកខាងក្បូងនៃជួរភ្នំអប៉ាឡាស់និងជួរភ្នំថ្មនឹងឯងសហរដ្ឋអាមេរិកជាប់ចំណាត់ថ្នាក់លេខ1លើពិភពលោកផ្នែកខាងឧស្សាហកម្មដែកចាប់ពីឆ្នាំ160មក មានតាដាសាគាត់សពោដៃជាងគាត់ឆ្នៃដៃគាត់នឹងឲ្យមានអឺឲ្យមានសក្តានុពលខ្លាំងហើយផលិតផលគាត់ឆ្នៃចេញហើយគឺថាទីផ្សារលោកភពលោកគេត្រូវការគេឲ្យតម្លៃតែម្ដងណាតាំងពីឆ្នាំ1960រហូតដល់បច្ចុប្បន្នជាងចូលដល់ចំណាត់ទី2.4គឺឧស្សាហកម្មបញ្ញាឧស្សាហកម្មបញ្ញានេះមានលក្ខណៈអឺអឺខ្ពស់ បានន័យថាមានដាក់ប្រឡាយពីឧស្សាហកម្មប្រពៃណីដែលសាឧស្សាហកម្មបញ្ញានេះគឺជាឧស្សាហកម្មមួយដែលប្រើដោយកម្លាំងបញ្ញាប្រើដោយបញ្ញាភិបញ្ញាឆ្លាតវៃតែម្ដងនិងអ្នកវគ្គកម្មបានន័យថារបៀបកំណត់ថ្មីរបៀបបញ្ចូលថ្មីបានន័យថាគេប្រើបញ្ញាឲ្យគេធ្វើគេបិសងលេខថាអាប់ដេតតែមិនអស់វាវាកាន់តែភាសាជើងមុនកាន់តែអឺនេះថា ខ្ពស់ជាងមុនឬក៏មានភាពសកលជាងមុនហ្នឹងគេហៅថាអ្នកពាក្យកម្មក្នុងការស្រាវជ្រាវខ្លាំងប្រកបដោយបច្ចេកទេសខ្ពស់យ៉ាងបែរនេះធ្វើមិនអោយវាមានគុណភាពល្អហើយទីផ្សារគេត្រូវការទៀតនឹងជំនាញខ្ពស់ឧស្សាហកម្មបញ្ញាហ្នឹងនៅសហរដ្ឋអាមេរិកហ្នឹងគេគិតទៅលើអ வை ខ្លះនៅក្នុងនោះមានដូចជាឧស្សាហកម្មខាងគីមីស្រាវជ្រាវតាំងពីអសតតាំងពី អឺប្រភេទគីមីមួយចំនួនដែលយើងប្រាស្រ័យនៅក្នុងកាងារទូទៅឬក៏ក្នុងកសកម្មជាដើមចាអាកិសនីក៏ជាប្រភេទឧស្សាហកម្មបញ្ញាមួយសំខាន់បំផុតចានឹងអេເລັກត្រូនិកចាអេເລັກត្រូនិកទីហោដូចជាខាងបច្ចេកវិទ្យាកុំព្យូទ័រទូរទស្សន៍ឬក៏អនឡាញជាដើមណានឹងសត្វតែខាងឧស្សាហកម្មបញ្ញាហើយខាងផលិតយន្តហោះចាយន្តហោះនិងយានអាកាស น <Nee kilowat universal movement> ້ອງក៏ជាប្រភេទឧស្សាហកម្មបញ្ញាបានន័យថាគេប្រកបដោយបញ្ញាស្មារតីគេខ្លាំងមែនតើគេអាចឥសរកវិធីបង្កើតជីយន្តហោះឬក៏យានអាកាសបានចាបានន័យថាបង្កើតបានយើងគិតមើលថារបស់ជាតិដែកសោះយើងអាចបង្កើតបានហើយអាចហោះឡើងលើមេឃដល់បន្ត្រៈទឹកដែីហ្នឹងគឺគឺជាបច្ចេកវិទ្យាមួយខ្ពស់មែនតើណាសម្រាប់ប្រជាជនគេឬក៏ ជនជាតិគេដែរជាបញ្ញវន្តនៅសហរដ្ឋអាមេរិកជាជាមួយគ្នាដែរក៏មានប្រទេសមួយចំនួនដែរប៉ុន្តែបើយើងនិយាយពីសហរដ្ឋអាមេរិកគឺយើងបានថាប្រសើរគេថាប្រទេសគេនេះគឺជាប្រទេសមួយដែលសម្បូរទៅដោយបញ្ញាជននឹងច្រើនជាពិសេសអ្នកដែលឆ្លៅជ្រៀងនឹងខ្លាំងខ្លាំងមែនតែនតែម្ដងអញ្ចឹងមេរៀននេះអ្នកគ្រូសូមបញ្ចប់ត្រឹមប៉ុណ្្នឹងសិនតែមុននឹងបញ្ចប់អ្នកគ្រូក៏សូម សូជាសំណួរពងវិធិដើម្បីជាការដាស់តឿនការរំលឹកឬក៏ជាការរំលឹកមេរៀនដល់គ្រូបុបយលទៅថាកូនចាប់បានកម្រិតណានៅក្នុងនេះសំណួរទី1គឺសួរថាតើសហរដ្ឋអាមេរិកជាប់ចំណាត់ថ្នាក់លេខ1នៅលើពិភពលោកផ្នែកខាងឧស្សាហកម្មអ្វីបានន័យថាជាប់លេខ1លើពិភពលោកក្នុងខាងឧស្សាហកម្មអីអញ្ចឹងនៅក្នុងចម្លើយដែលគេត្រូវឲ្យយើងចេះរឹះគឺមាន4ចម្លើយកគេដាក់ថាឈុំថ្មចម្លើយខគេដាក់ថាប្រេងកាត ចំណ loid កគេដាក់ថាអ៊ីដ្រូកាប៊ួរនៅចំឡ ாய் ខគេដាក់ថារ៉ែចាអញ្ចឹងសហរដ្ឋអាមេរិកក្នុងចំណោមទាំងអស់ហ្នឹងសិទ្ធិតែធនធានធម្មជាតិដែលមាននៅសហរដ្ឋអាមេរិកទាំងអស់ប៉ុន្តែនៅក្នុងចំណោមធនធានធម្មជាតិទាំង4ហ្នឹងគឺមានធនធានធម្មជាតិមួយដែលលូតខ្លាំងជាងគេបើនៃថាប្រើប្រាស់ខ្លាំងជាងគេរហូតដល់ជាប់ចំណាត់ថ្នាក់លេខ1ក្នុងប្រទេសផងគឺណាស់នោមចេញទៅក្រៅប្រទេសទៀតចាអញ្ចឹងចំឡ ாய் ដែលយើងជើជើរឹសគឺចំឡ ாய் ចាគឺចំឡ ாய் ខបើនៃថារ៉ែ ចាររ៉ាយដែលមាននៅសាររអាមរិកគឺមានច្រើនប្រភេទចារដូចជារ៉ាយម៉ងកាណេសរ៉ាយជុំថ្មរ៉ាយរ៉ាយម៉ងកាណេសរ៉ាយដាច់រ៉ាយអឺអឺសំណចាររ៉ាយសង្កសីអីជាដើមប្រៃមីសរ៉ាយប្រាក់អីច្រើនណាអញ្ចឹងនៅក្នុងហ្នឹងគឺនៅសាររអាមរិកគឺប្រមាណរ៉ែនឹងច្រើនជាងគេបំផុតក្នុងចំណោមជុំថ្មឬក៏ប្រេងកាត់ឬក៏អ៊ីត្រូកាប៊ូមួយចំនួនហើយយើងចូលដល់សំណួរទី2 កេសូថាតារដ្ឋနာមួយនៅសហរដ្ឋអាមេរិកដែលជាប់លេខ2ខាងកំណប់ខ្ជុំថ្មនៅសហរដ្ឋអាមេរិកគឺមានរ៉ែ2មានតំបន់2ដែលជាប់ចំណាត់ថ្នាក់បានន័យថារ៉ែកំណប់ខ្ជុំថ្មហ្នឹងគឺជាប់លេខ1ផងលេខ2ផងតែក្នុងនេះគឺសួរតែលេខ2ទេចាអញ្ចឹងនៅក្នុងហ្នឹងតើរដ្ឋနာមួយដែលជាប់ចំណាត់ថ្នាក់លេខ2ខាងប្រើខ្ជុំថ្មច្រើនជាងគេបំផុតណាក្នុងគេដាក់ថាករដ្ឋ Kentucky ចំណុចខ គឺដាក់ថារដ្ឋអ៊ីលីណយចំណុចកគេដាក់រដ្ឋតិចសានិងចំណុចខគេដាក់ថារដ្ឋល្វីសយ៉ានចាអញ្ចឹងរដ្ឋទាំង4ហ្នឹងតើរដ្ឋណាមួយដែលជាប់ចំណាត់ថ្នាក់លេខ2ខាងបំរើបំរាស់អឺខាងជុំថ្មនឹងច្រៀងហ្នឹងគេចាចំណាត់ដែលយើងត្រូវជឿគឺរដ្ឋគឺចម្លើយកណារដ្ឋខិនតាក់ឃី ចារថខន្តកេគឺជារថមួយដែលឋិតនៅភូមិកណ្ដូងសារដ្ឋអមេរិកហើយក៏ជារថមួយដែរដែលដែលសម្បូរតដោយកំណប់រាជជុំថ្មរហូតដល់ជប់ចំណាត់ថ្នាក់លេខ2ខាងបំរាមរះចាចែកចែកឲ្យប្របបានក្នុងរថហើយបន្តទៅកាន់ផ្ទៃដីសារដ្ឋអមេរិកទាំងមូតែម្ដងហើយចុះបើសិនគេសួរថារថណាលេខ1ចាយើងអាចដឹងបានគឺរថអ៊ីលីណយណារថអ៊ីលីណយជប់លេខ1ឥឡូវយើងចូលដល់សំណួរទី3 ចំណុចទី3នេះគឺសួរថាតើឧស្សាហកម្មប្រពៃណីសហរដ្ឋអាមេរិកផលិតអ្វីចា៎គេចង់ដឹងណាតើឧស្សាហកម្មប្រពៃណីយើងវិញបើនិយាយពីសក់ស្ក់ខ្មាយយើងវិញឬក៏កម្មជីយើងវិញផលិតហូលប្រមោះអីចឹងទៅឬមួយក៏យើងអីចម្លាក់ឈើអីចឹងទៅឬក៏ អ uh, hmm. like you know. like the ឺជារបៀបអ្វីដែលមានតាំងពីយូរមកហើយតតគ្នាចំណដាក់ក្បាច់ក្បោររចនាគឺតាំងពីប្រពៃនេះគឺកកក្បាច់រវេនតាំងពីប្រពៃនេះរហូតដល់ក្មេងជំនាន់សម័យទំនើបក៏នៅតែអត់បោះបង់ចោលដែរអាហ្នឹងប្រពៃនេះយងតែប្រពៃនេះនៅសហរដ្ឋអាមេរិកគឺចង់ដឹងថាស្អីទៅដែលជាយើងចាត់ទុកថាជាឧស្សាហកម្មប្រពៃនេះនោះគេផលិតស្អីខ្លះចឹងក្នុងនេះចម្លើយគេឲ្យយើងរើសគឺចម្លើយកគេថាផលិតផ្លាស្ទិកចាផ្លាស្ទិកឲ្យតែជារូបភាពផ្លាស្ទិក ចម្រេចខគឺថាផលិតគ្រឿងអេເລັກត្រូនិកណាដូចជាស្អីគេដូចជាទូតូទូតកអីទៅម៉ាស៊ីនបោកម៉ាស៊ីនអីឬក៏ទូសពដៃអីហ្នឹងចាចម្រេចកផលិតយន្តហោះហើយនិងចម្រេចខផលិតប្រយុនចាអញ្ចឹង4ចម្រេចហ្នឹងតើចម្រេចមួយណាដែលជាសកម្មប្របិយនេះនៅសាររដ្ឋអាមេរិកមួយណាកូនចាអូសកម្មប្របិយនេះនៅសាររដ្ឋអាមេរិកគឺថារហូតដល់ជොបចំណត់ឋាន នៅលើភពលោកដែរបានន័យថាចែកចាយទៅតាមបណ្ដាប្រទេសមួយចំនួននៅលើភពលោកចាទាំងប្រទេសអភិវឌ្ឍនិងប្រទេសតតិយលោកខាងដើមជាដើមគឺមានទាំងអស់អញ្ចឹងនៅក្នុងនោះគឺចំឡើយគឺចំឡើយខណាគឺផលិតរថយន្តជាទូទៅឧស្សាហកម្មប្រប័យនេះនៅសហរដ្ឋអាមេរិកផលិតរថយន្តអញ្ចឹងរថយន្តមកគិតមកប្រទេសយើងវិញបានន័យធនធំធនណាចាបានន័យថាជាប្រភេទឧស្សាហកម្មមួយខ្លាំងមែនតើតែចំពោះគេ ឧស្សាហកម្មប្រပៃណីគេគឺផលិតរថយន្តបានហៅថារថយន្តគេផលិតតាំងពីណាវិញចាតាំងពីសេរីម៉ូតចាររហូតដល់ម៉ូតថ្មីដោយសារអីដោយសារគេសម្បូរកំណប់រាយដៃច្រើនចាសម្បូរសំណប់រាយដៃច្រើនអញ្ចឹងទៅគេអាចផលិតរថយន្តនឹងគ្រប់កលែងគ្រប់គ្រប់រដ្ឋទាំងអស់យូរទៅទៅជាឧស្សាហកម្មទៅជាប្រပៃនេះបានហៅថាមានតាំងពីយូរលងណាស់ហើយរហូតដល់ឥឡូវរីកចម្រើនណាស់ក៏គេនៅតែប្រើប្រាស់ក៏គេនៅតែធ្វើដែរណាឥឡូវយើងចូលដល់ចំណុចទី4 តើសកម្មមួយចំនួននៅសហរដ្ឋអាមេរិកត្រូវផ្ទេទៅកាន់រត់ណាមួយប անի ថានៅពេលដែលឧស្សាហកម្មនឹងរងវិបត្តិសេដ្ឋកិច្ចអីមួយចឹងទៅគេត្រូវមានដំណោះស្រាយឯងអញ្ចឹងគេចង់ដឹងថានៅពេលដែលរងវិបត្តិសេដ្ឋកិច្ចថាលក់បញ្ចាញ់ឬក៏ផលិតបានហើយมันមានទីផ្សារហ្នឹងតើគេត្រូវដោះស្រាយដោយវិធីណាអញ្ចឹងនៅក្នុងគេត្រូវផ្ទេទៅឲ្យរត់ណាអញ្ចឹងរត់ដែលត្រូវគេត្រូវផ្ទេហ្នឹងគឺក្នុងហ្នឹងគឺមានរត់មួយចាបណ្ដាចម្លើយគេឲ្យយើងរើស4គេដាក់ថាករត់ភិក្ខំលិចខរត់ភិក្ខំកើត ជាក៏រត់ភៀកខាងតបោនិងខលរត់ភៀកខាងជើងអញ្ចឹងនៅក្នុង4 4រត់ហ្នឹងទាំងភៀកខាងលិចខាងកើតខាងជើងឬក៏ខាងតបោហ្នឹងគឺមានមណ្ដារត់ចាចាននៅក្នុងទឹកដីសារមរិចទឹកមូលក៏តែមានរត់មួយហ្នឹងដែលគេផ្ទេឧស្សាហកម្មមួយចំនួនទៅកាន់ហ្នឹងដោយសារអីដោយសារពលកម្មនៅតម្លែនៅតំបន់ហ្នឹងគឺតម្លែពលកម្មគាត់ថោកហើយម្យ៉ាងទៀតអឺគាត់អាចកាត់ប្រាក់ប្រាក់ ក្រម lãi ឧបត្ថម្ភខ្លះអីទៅគាត់បានប្រកាសប្រកម lãi ឧបត្ថម្ភថាគាត់បានចំណេញថាប្រកម lãi ឧបត្ថម្ភនឹងគាត់អាចយកទៅទប់ទល់នឹងការវិបត្តិសេដ្ឋកិច្ចដែលខាត់បងនឹងបានហើយម្យ៉ាងទៀតគាត់អាចបញ្ចូលនៅបច្ចេកវិទ្យាឬក៏អ្នកជំនាញខ្ពស់ទៅក្នុងក្នុងទៀតចាជាហៅធ្វើឲ្យសហកម្មគាត់នោះអាចផ្ទេរទៅបានអញ្ចឹងចម្លើយដែលយើងត្រូវជឿគឺរដ្ឋភៀកកងត្បូងចារដ្ឋភៀកកងត្បូងបើយើងគិតទៅគឺមានរដ្ឋដូចជារដ្ឋអ ালা ស្កាក៏បានចារដ្ឋ អឺថិចសះក៏បានរតមិចស៊ីកូក៏បានឬមួយក៏រតអារីโซណាក៏បានឬក៏រតឃ្លីហ្វុកញ៉ាក៏បានចានៅក្នុងគឺស្ថិតនៅបែកខាងត្បូងទាំងអស់អញ្ចឹងសំណួរយើងហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយជាទីបញ្ចប់នេះអ្នកគ្រូក៏សូមផ្ញើកិច្ចការផ្ទះចាឲ្យកូនកូនទាំងអស់គ្នាទីថាទៅដោះផ្ទះវិញគឺរំលឹកមេរៀនឡើងវិញទៅយើងអាចនឹងធ្វើកិច្ចការផ្ទះហ្នឹងបានចាបើនេះថាយល់មេរៀនគឺយើងអាចធ្វើកិច្ចការផ្ទះហ្នឹងបានក្នុងហ្នឹងគឺមានតែមួយសំណួរទេគេសួរថា តើធនធានធម្មពលសំខាន់ៗរបស់សាររដ្ឋអាមេរិកមានអ្វីខ្លះមាននៅទីណាខ្លះចា៎បាទនេះថាមានអ្វីខ្លះហើយមាននៅទីណាខ្លះទៀតអញ្ចឹងនៅក្នុងនោះគឺយើងឆ្លើយ២ចំណុចទីមួយយើងឆ្លើយអឺពីធនធានធម្មពលសំខាន់ៗហ្នឹងមាននៅ មានអវ័យខ្លះបានន័យថាចំណិតជាធនធានធំពលទី2យើងឆ្លោយទីតាំងដែលធនធានធំពលនោះមានចាដូច្នេះសង្គមថាជុះគ្នាมองក្រៅកូនកូននឹងធ្វើកិច្ចការផ្ទះនេះហើយអរគុណច្រើនជាទីបញ្ចប់នេះអ្នកគ្រូក៏សូមអរគុណដល់មេដាបេតាសិស្សលោកគ្រូអ្នកគ្រូរួមតាំងជាពិសេសគឺបងប្អូនសិស្សនាទីទី2ទាំងអស់គ្នាដែលបានត្រង់ត្រាប់ស្ដាប់ការរៀបរပ်បញ្ចូលរបស់អ្នកគ្រូហើយអ្នកគ្រូសង្គមថានៅมองក្រៅកូនកូន នោមនេះទៅផ្ទះនឹងខំធ្វើវិកាផ្ទះនឹងទៀងផ្ទាត់ឬមួយក៏រំលឹកមេរៀនឬក៏ធ្វើវិកាផ្ទះនឹងយកមកឲ្យអ្នកគ្រូមើលវិញបានអរគុណច្រើនជម្រាបលា